Thank you.
គុណច្រើនអរគុណច្រើនអរគុណណាអរគុណចំពោះពួកគាត់ឥឡូវសូមសំឡេងហោះឲ្យលោកខោនខោនមួយសូមម្ដងទៀតឲ្យចេញពីបេះដូងរបស់យើងសម្រាប់ពួកគាត់មកនេះគឺអត់បានទៀមទាអីពីខ្ញុំទេគឺជាការស្រឡាញ់ឲ្យគាត់ចង់បញ្ចេញសូមអរគុណច្រើនណាស់អរគុណមែនតើអរគុណជាពិសេសអ្វីដែលខ្ញុំចង់ឲ្យបងប្អូនបានមើលគឺជាលក្ខណខោលរបស់ខ្មែរយើងអំបញ្ញមិញហ្នឹងគឺជាវគ្គមើលចង់ឲ្យខាងនេះជួយនិយាយសូមគោរពនឹងជម្រាបសួរបងប្អូនទស្សនិកជនទីមេត្រីធម្មតាសម្រាប់ឈុតដែលខ្ញុំបានបង្ហាញនេះគឺយើងចង់និយាយអំពីការដណ្ដើមរវាងនាងសីតានិងក្រុងរាពណ៍ព្រះរាមគឺគាត់ដណ្ដើមយកនាងសីតាចូលក្នុងព្រះនគរវិញដោយភាពស្មោះត្រង់របស់គាត់ផងដែរអរគុណច្រើនអញ្ចឹងត្រង់ត្រីមែនគឺជាការដណ្ដើមត្រឡប់មកវិញអរគុណច្រើនអរគុណណាស់អរគុណច្រើនអូនអរគុណ